Okay, hello everyone. Today we are going to continue our lesson to Unit 2, How, Why. Lesson 5, How do many hearing impaired people talk? បាទថ្ងៃនេះយើងបន្តមេរៀនរបស់យើងទៅមេរៀនទី2ដដែល Unit 2 គឺ How ហើយ Why ដល់មេរៀនតូចទី5គឺ How do many hearing impaired people talk តើមនុស្សដែលមានបញ្ហាក្នុងការស្ដាប់ជាច្រើននិយាយតាមវិធីណាឬក៏ដោយរបៀបណា Okay, let's get started. Please have a look at the picture, everyone. In here, what can you see on the left and on the right? Do you think they are talking or they are not talking? So here on the left, two old people are talking to each other, all right? But maybe not with words, maybe not with their sounds, but with their hands, all right? ចឹងយើងមើលរូបភាពនៅខាងឆ្វេងប្រហែលជាមនុស្សទាំងពីរនាក់នេះគាត់អត់និយាយទេមែនទេអត់និយាយដោយប្រើពាក្យសម្ដីទេគាត់និយាយដោយប្រើកាយវិការនិងដៃរបស់គាត់ Okay. So here on the right you can see what is it called, everyone? Do you know? តើខាងស្ដាំនេះគេហៅថាជាអីបងប្អូនស្គាល់ទេ On the right here. Do you know? So here we call hand sign. នៅខាងស្ដាំនេះគេហៅថាជាសញ្ញាដៃ Here one hand sign represents one letter in the English alphabet អញ្ចឹងកន្លែងនេះសញ្ញាដៃមួយវាតំណាងឲ្យអក្សរមួយនៅក្នុងភាសាអង់គ្លេសនៅក្នុងអក្ខរក្រមភាសាអង់គ្លេស Okay, so now let's start. Please have a look at the three sentences and decide whether it is true, false, or you don't know. So number one, you can spell a word with your hands. ចឹងយើងថាម៉េចលើកទី1អ្នកអាចប្រកបពាក្យដោយប្រើដៃបានអញ្ចឹងពិតឬក៏មិនពិតឬក៏យើងមិនដឹង 2. The signs here mean yes in American Sign Language ASL អញ្ចឹងសញ្ញានៅត្រង់នេះបានន័យថា yes នៅក្នុងភាសាកាយវិការរបស់អាមេរិកអញ្ចឹងយើងមើលទៅរូបម្ដងទៀតមើលថាតើវា yes មែនឬអត់អញ្ចឹងអក្សរ y មួយណាអក្សរ y គឺមួយនេះមែនទេចំណែកអក្សរ e មួយនេះត្រូវទេហើយនឹងអក្សរ s អក្សរ s នៅត្រង់នេះអញ្ចឹង true ឬក៏ false មើលខ្លួនឯង 3. ASL American Sign Language is the only sign language in the world អញ្ចឹងយើងថាភាសាសញ្ញារបស់អាមេរិកគឺជាភាសាសញ្ញាតែមួយគត់នៅលើពិភពលោកឬនៅក្នុងពិភពលោកអញ្ចឹងពិតឬក៏មិនពិតហើយយើងគិតមើលហើយសម្រេចចិត្តខ្លួនឯងអូខេ So we are going to read this text, everyone, this short text and learn some new words. But before we read and listen, here are our new words for today's lesson. Okay, we've got hearing impaired. Hearing impaired is an adjective means ដែលមានបញ្ហាក្នុងការស្ដាប់អានេះជាពាក្យផ្សំ hear យើងប្រែថាឮមែនទេ hearing ការឮ impaired ប្រែថាខូចអញ្ចឹងយើងផ្សំបញ្ចូលគ្នាមក hearing impaired ដែលខូចឬក៏ដែលមានបញ្ហាក្នុងការស្ដាប់ sign ប្រែថាសញ្ញា whole is an adjective មានន័យថាទាំងមូល interpret មានន័យថាបកប្រែ idea កន្លែងនេះគឺជា noun ទេសេខុស idea ជា noun យើងប្រែថាគំនិត technical word វាជា noun យើងប្រែថាពាក្យបច្ចេកទេស and last one almost is an adverb means ស្ទើរតែ okay so again hearing impaired sign whole interpret idea technical word almost okay good so now let's read and listen to the text everyone and try to understand it. We'll come back in a minute and we'll translate it all together. Let's go. Unit 2, Lesson 5. How do hearing-impaired people talk?
Hearing-impaired people cannot hear sounds well. How do they hear words? Many hearing-impaired people use sign language. They talk with their hands. Two hearing-impaired people can talk to each other. They both use sign language. Sometimes, a person who can hear interprets for hearing-impaired people. The person listens to someone talking, and then he or she makes hand signs. There are two kinds of hand signs. Some hand signs are for whole words. For example, there is one hand sign for the word love. There are hand signs for different actions, things, and ideas. Some of the signs are very easy. For example, the signs for eat, milk, and house. You can see what they mean. Others are more difficult. For example, the signs for star, egg, and week. The second kind of hand sign is finger spelling. In finger spelling, there is a sign for every letter in the alphabet. For example, to finger spell the word love, a person makes 4 different signs. It is much slower to finger spell, but it is useful for signing names and technical words. People can use both kinds of hand signs together. Each country has its own sign language. For example, American Sign Language, ASL, is very different from British Sign Language. Using sign language is almost like a dance. The whole body talks. Sign languages are beautiful. Very good, everyone. So now read and translate it all together with me, okay? So, hearing impaired people cannot hear the sounds well. មនុស្សប្រែពីក្រោយមកមុនថាខាងមុខវាជាគុណនាមអញ្ចឹងណាអញ្ចឹងយើងប្រែពីនាមនៅខាងក្រោយមនុស្សដែលមានបញ្ហាក្នុងការស្ដាប់មិនអាចស្ដាប់ឮបានល្អទេឬក៏ថាមិនអាចឮសំឡេងបានច្បាស់ទេ How do they hear words តើពួកគេស្ដាប់ឮពាក្យដោយរបៀបណា Many hearing impaired people use sign language មនុស្សដែលមានបញ្ហាក្នុងការស្ដាប់ជាច្រើនប្រើភាសាសញ្ញាឬក៏ភាសាកាយវិការ sign language They talk with their hands ពួកគេនិយាយដោយប្រើដៃ Two hearing impaired people can talk to each other មនុស្សដែលមានបញ្ហាក្នុងការស្ដាប់ពីរនាក់និយាយជាមួយគ្នាឬក៏និយាយរកគ្នា talk to each other យើងប្រែថាគ្នា They both use sign language ពួកគេទាំងពីរនាក់ប្រើភាសាកាយវិការ Sometimes a person who can hear interprets for hearing impaired people ជួនកាលមនុស្សដែលអាចស្ដាប់ឮបកប្រែឲ្យមនុស្សដែលមានបញ្ហាក្នុងការស្ដាប់ The person listens to someone talking and then he or she makes hand signs មនុស្សនោះស្ដាប់នរណាម្នាក់និយាយហើយបន្ទាប់មកគាត់ធ្វើសញ្ញាដៃអូខេធ្វើកាយវិការដៃអញ្ចឹងមកក៏បាន signs There are 2 kinds of hand signs មានសញ្ញាដៃចំនួន2ប្រភេទ Some hand signs are for whole words សញ្ញាដៃមួយចំនួនសម្រាប់ពាក្យទាំងមូល whole words អញ្ចឹងបានន័យថាសញ្ញាមួយសម្រាប់មួយពាក្យ For example, there is one hand sign for the word love ឧទាហរណ៍មានសញ្ញាដៃមួយសម្រាប់ពាក្យថា love ស្រឡាញ់ There are hand signs for different actions, things and ideas មានសញ្ញាដៃឬក៏កាយវិការដៃសម្រាប់សកម្មភាពវត្ថុហើយនិងគំនិតផ្សេងគ្នាជាច្រើន Some of the signs are very easy. For example, the signs for eat, milk and house. សញ្ញាមួយចំនួនងាយស្រួលយល់ឧទាហរណ៍ដូចជាសញ្ញាសម្រាប់ពាក្យថាញ៉ាំទឹកដោះគោហើយនិងផ្ទះ You can see what they mean.
អ្នកអាចមើលឃើញឬក៏យល់ថាពាក្យទាំងនោះមានន័យដូចម្តេច Others are more difficult. For example, the signs for star, egg, and week. សញ្ញាផ្សេងទៀតគឺពិបាកជាងឧទាហរណ៍ដូចជាសញ្ញាសម្រាប់ពាក្យផ្កាយសុទ្ធហើយនិងសប្តាហ៍ okay? The second kind of hand sign is finger spelling. ថាប្រភេទទី2នៃសញ្ញាដៃគឺការប្រកបដោយប្រើម្រាមដៃ finger spelling យើងផ្សំពាក្យគ្នាណា finger ម្រាមដៃ spelling ការប្រកបការប្រកបដោយប្រើម្រាមដៃ In finger spelling there is a sign for every letter in the alphabet នៅក្នុងការប្រកបដោយប្រើម្រាមដៃមានសញ្ញាមួយសម្រាប់គ្រប់តួអក្សរនៅក្នុងអក្ខរក្រម For example, to finger spell the word love, a person makes 4 different signs. ឧទាហរណ៍ដើម្បីប្រកបពាក្យថា love ដែលមាន 4 អក្សរនេះមនុស្សម្នាក់ត្រូវធ្វើសញ្ញា4ផ្សេងគ្នាអញ្ចឹងដោយសារតែមិនខាងនិយាយខាងលើគឺដោយសារតែប្រភេទទី2គឺប្រើការប្រកបដោយប្រើម្រាមដៃហ្នឹងគឺសញ្ញាមួយសម្រាប់តួអក្សរអញ្ចឹងពាក្យ love ក្នុងមាន4អក្សរអញ្ចឹងយើងត្រូវប្រើសញ្ញា4 So it is much slower to finger spell but it is useful for signing names and technical words យើងប្រែថាចេះយើងប្រែថាការប្រកបដោយប្រើម្រាមដៃវាយឺតជាងប៉ុន្តែវាមានប្រយោជន៍ក្នុងការប្រកបឈ្មោះឬក៏ធ្វើសញ្ញាឈ្មោះហើយនឹងពាក្យបច្ចេកទេស Okay People can use both kinds of hand signs together មនុស្សអាចប្រើប្រាស់សញ្ញាដៃទាំងពីរប្រភេទនេះជាមួយគ្នាបាន Each country has its own sign language ប្រទេសនីមួយៗមានសញ្ញាភាសាសញ្ញាផ្ទាល់ខ្លួនឬក៏រៀងៗខ្លួន For example, American Sign Language is very different from British Sign Language. ឧទាហរណ៍ភាសាសញ្ញារបស់អាមេរិកគឺខុសគ្នាខ្លាំងពីភាសាសញ្ញារបស់អង់គ្លេស Using sign language is almost like a dance. ការប្រើប្រាស់ភាសាសញ្ញាឬក៏ភាសាកាយវិការគឺវាស្ទើរតែដូចទៅនឹងការរាំដែរ The whole body talks. រាងកាយទាំងមូលនិយាយ Sign languages are beautiful ភាសាកាយវិការគឺស្រស់ស្អាតខ្លាំងណាស់ Okay very well how is it do you understand the text everyone so here are the vocabulary quiz as always that we do to check your remembering and understanding of the text and practice the new words បាទឥឡូវយើងមានលំហាត់ដូចសពដងដែរគឺលំហាត់ពាក្យពិបាកសម្រាប់ឲ្យយើងអនុវត្តពាក្យហើយនឹងឆែកតើយើងយល់អត្ថបទឬក៏ចាំអត្ថបទបានដែរឬអត់ So in section A the words are taken from the text so you don't need to look back at the text to do the exercise okay អញ្ចឹងពាក្យពីក្នុង section A គឺជាពាក្យដែលចេញពីអត្ថបទអញ្ចឹងយើងមិនបាច់ត្រឡប់ទៅមើលអត្ថបទវិញដើម្បីធ្វើលំហាត់ហ្នឹងទេយើងប្រើការចងចាំរបស់យើងមកហើយធ្វើតោះ So we've got the word ideas គំនិត each other គ្នាទៅវិញទៅមក hearing impaired ដែលមានបញ្ហាក្នុងការស្ដាប់ example ឧទាហរណ៍ whole ទាំងមូល difficult ពិបាក interprets បកប្រែ sign សញ្ញា star ផ្កាយឬក៏តារាអញ្ចឹងមក both ទាំងពីរ dance រាំ okay so take some time by pausing the video and try to write the word in each of the blank by yourself everyone let's go right very good let's correct number 1 two hearing impaired people can talk to each other ណាមនុស្សដែលមានបញ្ហាក្នុងការស្ដាប់ពីរនាក់អាចនិយាយគ្នាបាន Two, some hand signs are for whole words សញ្ញាដៃមួយចំនួនគឺសម្រាប់ពាក្យទាំងមូល Three,
hearing impaired people cannot hear sounds well មនុស្សដែលមានបញ្ហាក្នុងការស្ដាប់សំឡេងមិនច្បាស់ទេ 4. Sometimes a person who can hear interprets for hearing impaired people ជួនកាលមនុស្សដែលអាចស្ដាប់ឮបកប្រែឲ្យអ្នកដែលពិបាកស្ដាប់ឬក៏អ្នកដែលស្ដាប់មិនឮ 5. Many hearing impaired people use sign language មនុស្សដែលមានបញ្ហាក្នុងការស្ដាប់ជាច្រើនប្រើភាសាកាយវិការ 6. Others are more difficult. For example, the signs for star, egg, and weak. ថាពាក្យផ្សេងទៀតគឺពិបាកជាងនេះឧទាហរណ៍ដូចជាសញ្ញាសម្រាប់ពាក្យថា star, egg ហើយនិង weak. 7. They both use sign language ពួកគេទាំងពីរនាក់ប្រើភាសាសញ្ញាឬក៏ភាសាកាយវិការដូចចឹងណា 8. There are hand signs for different actions, things, and ideas. មានសញ្ញាដៃសម្រាប់សកម្មភាពវត្ថុហើយនិងគំនិតផ្សេងគ្នាជាច្រើន Number 9. A sign language is almost like a dance. ភាសាកាយវិការស្ទើរតែដូចទៅនឹងការរាំ Right? Letter B, the same words but different contexts. អក្សរ B ពាក្យដូចគ្នាដដែលប៉ុន្តែបរិបទផ្សេងគ្នាអូខេតើយើងធ្វើតិចមកហើយចាំបន្តវីដេអូវិញដល់ពេលយើងធ្វើរួចដើម្បីផ្ទៀងផ្ទាត់គ្នាតោះ So number 1 okay Mary cannot hear very well she is okay ថា Mary មិនអាចស្ដាប់សំឡេងបានច្បាស់ទេនាងមានបញ្ហាក្នុងការស្ដាប់អញ្ចឹងយើងប្រើពាក្យ hearing impaired okay 2 Ali works for the government Ali ធ្វើការឲ្យរដ្ឋាភិបាល he interprets Arabic and English គាត់បកប្រែភាសាអារ៉ាប់និងភាសាអង់គ្លេស Number 3 a large on the wall says no smoking a large sign on the wall says no smoking សញ្ញាធំនៅលើជញ្ជាំងសរសេរថាឬក៏និយាយថាហាមជក់ 4. Masako and Carlos speak English to each other Masako ហើយនិង Carlos និយាយអង់គ្លេសជាមួយគ្នាឬក៏ទៅកាន់គ្នាទៅវិញទៅមកចឹងក៏បាន 5. Nadia and David both study engineering ចឹង Nadia ហើយនិង David ទាំងពីរនាក់ហ្នឹងរៀនវិស្វកម្មឬក៏យើងអាចប្រែ both មកមុនក៏បានទាំង Nadia និង David រៀនវិស្វកម្ម Number 6 You cannot see the stars in the sky during the daytime ចឹងថាយើងអ្នកមិនអាចមើលឃើញផ្កាយទេនៅលើមេឃនៅពេលថ្ងៃ daytime 7. Japanese is a difficult language it's not easy វាមិនងាយស្រួលទេចឹងវាជាភាសាដ៏ពិបាកភាសាជប៉ុនគឺជាភាសាពិបាក 8. The whole class is here today no one stayed at home ថ្នាក់រៀនទាំងមូលឬក៏សិស្សទាំងអស់នៅទីនេះថ្ងៃនេះគ្មាននរណានៅផ្ទះទេណាអូខេ Number 9 There is a dance for students on Saturday មានការរាំរែកសម្រាប់សិស្សនៅថ្ងៃសៅរ៍ Last one number 10 The class wants to have a party it's a good idea ថ្នាក់រៀនទាំងមូលចង់ជប់លៀងអានោះគឺជាគំនិតល្អអូខេ Very good. So section C here is the vocabulary review. The vocabulary from the previous lessons, everyone, since the beginning of the unit. បាទលំហាត់ C គឺជាការរំលឹកពីវិបាកដែលយើងបានរៀនពីមេរៀនមុនមកតាំងពីដំបូងតាំងពីផ្ដើម unit 2របស់យើងគឺ5មេរៀនទាំងមេរៀននេះអូខេ
So we've got the word evaporates, kind, poisonous, famous, expensive, collection, clouds, if, tropics, enemies, cheaper, instead of អូខេអញ្ចឹងយើងមានពាក្យទាំងអស់ហ្នឹងពាក្យនេះប្រែថាម៉េច evaporates ប្រែថាហួតមែនទេ kind ប្រែថាប្រភេទ poisonous ដែលមានអីដែលមានជាតិពុលឬក៏ដែលមានពិស famous ល្បី expensive ថ្លៃ collection ប្រែថាបណ្ដុំ clouds ពពក if ប្រសិនបើ tropics តំបន់ត្រូពិក enemies សត្រូវ cheaper កាន់តែថោកឬក៏ថោកជាង instead of ជំនួសឲ្យអូខេចាំបានទេពាក្យហ្នឹង Okay, now do it by yourself after you pause the video. When you finish, resume your video and correct. Okay? Now let's go video ទៀតមកហើយចាំពេលធ្វើរួចចាំបន្តវីដេអូរួចចាំកែអស់គ្នាតោះ So 1. There are a lot of clouds in the sky today ថាមានពពកច្រើនណាស់នៅលើមេឃថ្ងៃនេះ 2. Mahatma Gandhi is a very famous person ស្គាល់មហាត្មកន្ធីមហាត្មកន្ធីគឺជាមនុស្សដ៏ល្បី Number 3. The weather is hot and wet in the អីថាអាកាសធាតុក្តៅហើយសើមនៅក្នុងតំបន់អីតំបន់ tropic គឺ in the tropics. Number 4. Please tell me if I talk too fast ប្រសិនបើនេះប្រាប់ខ្ញុំមកប្រសិនបើខ្ញុំនិយាយលឿនពេក 5. What kind of bicycle do you have តើអ្នកមានកង់ប្រភេទណាប្រភេទអ្វីចឹងមកក៏បាន Water into the air ទឹកចូលទៅក្នុងខ្យល់ទឹកវាយ៉ាងម៉េចទឹកវាហួតហើយ Water evaporates into the air. 7. A bicycle is cheaper than a car កង់វាថោកជាងឡាន Number 8. Are apartments cheap or expensive in your city តើផ្ទះល្វែងឬក៏ apartment ថោកឬក៏ថ្លៃនៅក្នុងទីក្រុងរបស់អ្នក Number 9. Some kinds of plants and snakes are poisonous ចឹងយើងថាតើមែនតើទេយើងថារុក្ខជាតិនិងពស់ប្រភេទខ្លះមានជាតិពុលឬក៏មានជាតិពិសចឹងមក 10. My friend has a big collection of stamps មិត្តភ័ក្តិរបស់ខ្ញុំមានបណ្ដុំតែមយ៉ាងច្រើនឬក៏យ៉ាងធំចឹងមកបានន័យថាមកបណ្ឌុកមកដុំចឹងណា Okay, good. Letter D questions. Let's look at our questions, everyone. Now, we've got 8 questions here. Number 1. How do many hearing-impaired people talk? តើមនុស្សដែលមានបញ្ហាក្នុងការស្ដាប់ជាច្រើននិយាយបានដោយរបៀបណាឬក៏តាមមធ្យោបាយណា 2. How does a person interpret for hearing-impaired people? តើមនុស្សម្នាក់បកប្រែឲ្យមនុស្សដែលមានបញ្ហាក្នុងការស្ដាប់ដោយរបៀបណា 3. How many signs are used for finger spelling in English? តើសញ្ញាចំនួនប្រមាណដែលគេប្រើសម្រាប់ប្រកបដោយប្រើម្រាមដៃនៅក្នុងភាសាអង់គ្លេស 4. Why are some word signs easy? ហេតុអ្វីបានជាសញ្ញាពាក្យមួយចំនួនវាងាយស្រួល 5. When do people use finger spelling? នៅពេលណាដែលមនុស្សប្រើប្រាស់ការប្រកបដោយប្រើម្រាមដៃ 6. Is American Sign Language the same as British Sign Language? តើភាសាកាយវិការរបស់អាមេរិកនិងភាសាកាយវិការរបស់អង់គ្លេសដូចគ្នាដែរឬទេ
7. Why is using sign language almost like a dance or like dancing ហេតុអ្វីបានជាការប្រើប្រាស់ភាសាកាយវិការស្ទើរតែដូចទៅនឹងការរាំ Last one, number 8. Why are sign languages beautiful ហេតុអ្វីបានជាភាសាកាយវិការវាស្រស់ស្អាតវាមើលទៅស្អាត Okay, so now please read the text again, everyone, if you like, and pause the video and then try to answer the questions by yourself. When you are ready, resume the video and will correct. តោះឥឡូវយើងអានអត្ថបទម្ដងទៀតបងប្អូនគ្នាអានរួចឆ្លើយសំណួរដោយខ្លួនឯងមកដល់ពេលដែលឆ្លើយរួចចាំយើងបន្តវីដេអូហើយយើងកែលំហាត់សំណួរហ្នឹងទាំងអស់គ្នាតោះ So 1. How do many hearing impaired people talk តើមនុស្សដែលមានបញ្ហាក្នុងការស្ដាប់ជាច្រើននិយាយបានដោយរបៀបណាអញ្ចឹងពួកគេប្រើអីដើម្បីនិយាយពួកគេស្ដាប់អត់ឮអញ្ចឹងពួកគេកោដែរទេពួកគេនិយាយកើតទេអញ្ចឹងដើម្បីប្រស្រ័យតាក់ទងគ្នាបានគេប្រើ sign language they use sign language ពួកគេប្រើភាសាកាយវិការអូខេ How does a person interpret for hearing impaired people តើមនុស្សម្នាក់អាចបកប្រែឲ្យមនុស្សដែលមានបញ្ហាក្នុងការស្ដាប់ដោយរបៀបណា So he listens and makes hand signs គេស្ដាប់ពីមនុស្សម្នាក់ដែលអាចនិយាយកើតហើយបកប្រែដោយប្រើសញ្ញាដៃមែនទេដោយប្រើ hand sign ដើម្បីឲ្យមនុស្សដែលស្ដាប់អត់ឮគេបានយល់ Number 3 how many signs are used for finger spelling in English តើមានសញ្ញាចំនួនប៉ុន្មានដែលគេប្រើនៅក្នុងការប្រកបដោយប្រើម្រាមដៃក្នុងភាសាអង់គ្លេសអញ្ចឹងនៅពេលដែលគេប្រើ finger spelling បានន័យថាម៉េចបានន័យថា each hand sign is for one letter ឃើញទេបានន័យថាសញ្ញាដៃមួយស្មើនឹងអក្សរមួយ So how many characters are there in the English alphabet អញ្ចឹងតើមានតួអក្សរចំនួនប្រមាណនៅក្នុងអក្ខរក្រមភាសាអង់គ្លេស So there are 26 okay អញ្ចឹងយើងមានតួអក្សរចំនួន26អញ្ចឹងក៏យើងត្រូវប្រើសញ្ញាចំនួន26ដែរព្រោះមួយតំណាងឲ្យមួយតួអក្សរ So 26 signs Alright, number 4. Why are some word signs easy ហេតុអីបានជាសញ្ញាពាក្យមួយចំនួនវាស្រួលពីព្រោះមួយពាក្យវាតំណាងឲ្យមួយសញ្ញាវាតំណាងឲ្យមួយពាក្យទាំងមូលអូខេ Because they are for whole words ព្រោះវាសម្រាប់ពាក្យទាំងមូល Number 5. When do people use finger spelling នៅពេលណាដែលមនុស្សប្រើប្រាស់ការប្រកបដោយប្រើម្រាមដៃពេលណានៅពេលដែលគេប្រកបអីគេwhen they spell names and technical words អូខេអញ្ចឹងសម្រាប់ប្រកបឈ្មោះហើយនិងប្រកបពាក្យបច្ចេកទេសពាក្យបច្ចេកទេសគឺជាពាក្យពិបាកអញ្ចឹងយើងត្រូវប្រកបវា Right number 6 is American sign language the same as British sign language តើភាសាសញ្ញារបស់អាមេរិកដូចគ្នានឹងភាសាសញ្ញារបស់អង់គ្លេសដែរឬទេ No they are different okay ឬក៏ថា this one is different from this one so it's different from British sign language okay 7 why is using sign language almost like dancing មិនបានជាការប្រើភាសាកាយវិការវាដូចជានឹងការរាំដែរ because the whole body moves okay ពីព្រោះតែរាងកាយទាំងមូលវាផ្លាស់ទី okay Number 8 រាងកាយទាំងមូលកម្រើកឬក៏មានចលនាអញ្ចឹងមក Number 8 why are sign languages beautiful មិនបានជាភាសាកាយវិការវាស្អាតវាស្រស់ស្អាតវាគួរឲ្យគយគន់ So because the whole body talks and it's almost like a dance okay ព្រោះនៅពេលយើងប្រើភាសាកាយវិការភាសាសញ្ញារាងកាយទាំងមូលគឺដូចជាមាត់អញ្ចឹងកម្រើកតាណាក៏វាមានន័យដែរអញ្ចឹងណា Okay good section E everyone is the true false or no information section in this section you read through all these statements and if it is true you write T if it is false
you write F and if there is no information from the text you write NI vàក្នុង section នេះយើងមានល្បះចំនួន6យើងអានវាមួយៗមកបើសិនបើវាពិតយើងសរសេរ T បើមិនពិតយើងសរសេរ F បើល្បះមួយហ្នឹងយើងរកអត់ឃើញព័ត៌មានវាពីក្នុងអត្ថបទទេយើងសរសេរ NI បានន័យថាมันមានព័ត៌មាន no information អូខេតោះធ្វើតិចមើល Good so number 1 hearing impaired people cannot hear sounds well is it true or false យើងថាមនុស្សដែលមានបញ្ហាក្នុងការស្ដាប់សំឡេងមិនច្បាស់ទេ so it is true okay number 2 a person who interprets for hearing impaired people cannot hear មនុស្សដែលបកប្រែឲ្យអ្នកដែលមានបញ្ហាក្នុងការស្ដាប់មិនឮទេ it is false មនុស្សធម្មតាទេក៏ប៉ុន្តែនេះគេយកមនុស្សធម្មតាមកបកប្រែដើម្បីឲ្យគាត់ស្ដាប់ពីភាគីម្ខាងទៀតហើយបកប្រែឲ្យអ្នកស្ដាប់អត់ឮឲ្យគេយល់ okay so this one is false number 3 there are more signs for whole words than for letters មានសញ្ញាសម្រាប់ពាក្យទាំងមូលច្រើនជាងសញ្ញាសម្រាប់អក្សរណាសម្រាប់តួអក្សរអញ្ចឹងកន្លែងហ្នឹងត្រូវឬក៏ខុសឬក៏មិនមានព័ត៌មានទេយើងបានជួបព័ត៌មាននឹងត្រង់ណាក្នុងអត្ថបទរបស់យើងទេ so yes it is true because there are only 26 signs for letter okay អញ្ចឹងនៅក្នុងភាសាអង់គ្លេសដោយជាពិសេសហ្នឹងដោយចំតួហ្នឹងគឺភាសាកាយវិការសម្រាប់អក្សរហ្នឹងវាមានតែ26ហ្នឹងមែនទេព្រោះវាតំណាងឲ្យតួអក្សរចំណែកឯភាសាសម្រាប់តំណាងឲ្យពាក្យហ្នឹងវាមានច្រើនលើសពី26ហ្នឹងអញ្ចឹងបានន័យថាវាច្រើនជាងតួអក្សរអូខេ Number 4 Japanese sign language is the same as American sign language បានន័យថាម៉េចបានន័យថាភាសាកាយវិការរបស់ជប៉ុនដូចគ្នាទៅនឹងភាសាកាយវិការរបស់អាមេរិកកន្លែងហ្នឹងយើងមានព័ត៌មាននៅក្នុងអត្ថបទទេអត់មានទេ okay so no information in NI Alright, number 5 finger spelling is useful for names and technical words ការប្រកបដោយប្រើម្រាមដៃគឺមានប្រយោជន៍សម្រាប់ប្រកបឈ្មោះនិងប្រកបពាក្យបច្ចេកទេស so it is true right number 6 it is difficult for children to learn sign language វាពិបាកសម្រាប់ក្មេងៗក្នុងការរៀនភាសាកាយវិការគេបាននិយាយក្នុងអត្ថបទដូចជាបាននិយាយណា so no information okay Alright, last section F is the main idea. As usual, you read through all these sentences and translate. And then you decide which one is the main idea of the text. បើកន្លែងនេះគឺដូចសពដងដូចគ្នាដែរយើងអានមួយមកអា sign language របស់ទាំង3ហ្នឹងថាតើមួយណាជា main idea របស់អត្ថបទ sign language របស់យើង hearing impaired people របស់យើងអញ្ចឹងទី1 sign language helps hearing impaired people talk but it is difficult to learn ភាសាកាយវិការជួយឲ្យមនុស្សក្នុងការដែលពិបាកស្ដាប់និយាយប៉ុន្តែវាពិបាកក្នុងការរៀន 2 there are two kinds of sign language មានភាសាកាយវិការចំនួន2ប្រភេទ 3 A sign language is a beautiful language that helps hearing impaired people talk to others ភាសាកាយវិការគឺជាភាសាដ៏ស្រស់ស្អាតដ៏ល្វត់ល្វន់ចឹងមកដែលជួយឲ្យមនុស្សដែលពិបាកក្នុងការស្ដាប់និយាយទៅកាន់អ្នកដទៃ So which one is the correct main idea everyone 1 2 or 3 It's number 3 number 3 is the main idea Good so our lesson today has come to an end everyone មេរៀនរបស់យើងថ្ងៃនេះចប់ហើយWhen you have free time, please don't forget to read the text again and try to understand it without translation, alright? នៅពេលដែលយើងទំនេរសូមអានអត្ថបទនឹងម្ដងទៀតរួចស្វែងយល់អត្ថបទហ្នឹងដោយមិនបាច់បកប្រែទេឬក៏រៀនបកប្រែខ្លួនឯងទៅក៏បានដើម្បីឲ្យយើងចាំពាក្យ
ពិបាកឲ្យកាន់តែច្រើនហើយវាបង្កើនសមត្ថភាពក្នុងការយល់អត្ថបទកំណានរបស់យើងផង okay so because we have come to the end of the unit with 5 small sub lessons I've got the speaking task for you everyone ចឹងដោយសារយើងបានបញ្ចប់មេរៀនចំនួន5ហើយទាំងអស់គ្នាក្នុង unit 2របស់យើងមាន lesson ចំនួន5ដោយសារយើងបានរៀនអំពី why do we yawn why do people laugh why is the sea salty how can a plant hear ហើយនឹង how do many hearing impaired people talk យើងមាន topic ចំនួន5ហ្នឹងដែលយើងបានរៀនរួចហើយមែនទេ so I would like you to record a short video clip about 1 to 2 minutes of yourself talking about one of the topics អូខេអញ្ចឹងលំហាត់របស់យើងគ្រូចង់ឲ្យយើងថតវីដេអូឃ្លីបរយៈពេល1ទៅ2នាទីវីដេអូឃ្លីបខ្លីទេដែលថតខ្លួនយើង selfie ឬក៏ឲ្យមិត្តភ័ក្តិរបស់យើងថតឲ្យក៏បាននិយាយអំពីប្រធានបទមួយក្នុងចំណោមប្រធានបទទាំង5នេះយើងយកមួយណាក៏បានអូខេ record មកហើយចាំផ្ញើចូល group so in your speaking in your video you should include the following information នៅក្នុងការនិយាយរបស់យើងគួរតែបញ្ចូលចំណុចខាងក្រោមអូខេទី1 greetings គឺការណែនាំខ្លួនហើយនឹងការស្វាគមន៍ទៅកាន់អ្នកស្ដាប់ចំណុចទី2 the topic you have chosen to talk about គឺជាប្រធានបទដែលយើងបានជ្រើសរើសនិយាយថាតើយើងរើសយកប្រធានបទមួយណាយើងប្រាប់គេថាយើងរើសប្រធានបទមួយហ្នឹងមកក្នុងចំណោមទាំង5ហ្នឹង number 3 at least 3 important points you remember about the topic ចឹងគឺគំនិតចំណុចសំខាន់យ៉ាងហោចណាស់ចំនួន3ដែលយើងបានចងចាំពីប្រធានបទដែលយើងបានជ្រើសរើសយ៉ាងហោចណាបានន័យថាយើងមិនកំណត់ត្រឹមតែ3ទេយើងអាចនិយាយ4ឬក៏5ឬក៏6មកតាមដែលយើងចងចាំឬក៏យើងចង់ពង្រីក and last one your feeling about the topic how do you feel about the topic is it interesting or it is boring or it is new for you or it is what you have already known okay ចុងក្រោយគឺយើងបង្ហាញអារម្មណ៍របស់យើងចំពោះប្រធានបទហ្នឹងថាតើជាប្រធានបទថ្មីគួរឲ្យចាប់អារម្មណ៍គួរឲ្យធុញឬក៏វាជាចំណេះដឹងថ្មីសម្រាប់យើង new knowledge ឬក៏ជាចំណេះដឹងដែលយើងធ្លាប់បានរៀនរួចមកហើយអូខេ All right I hope you can do it everyone when you have free time please try in order that you can improve yourself បាទគ្រូសង្ឃឹមថាយើងអាចធ្វើបានទាំងអស់គ្នាដើម្បីពង្រីកនិងពង្រឹងចំណេះដឹងភាសាអង់គ្លេសរបស់យើងបើយើងអត់ធ្វើទេគឺយើងអត់បានរីកចម្រើនទេអញ្ចឹងយើងព្យាយាមធ្វើមកយើងធ្វើអ្វីដែលពិបាកកុំធ្វើអ្វីដែលស្រួលព្រោះអ្វីដែលស្រួលគឺវានៅនឹងវាអត់ចម្រើនទេសមត្ថភាពយើងវាអត់ខ្លាំងទៅមុខទេអូខេចឹងយើងធ្វើទៅអូខេ If you have any questions don't forget to ask me Thank you for watching and listening everyone have a good day bye bye